បាទជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញាប្រិមិត្តបងប្អូនជម្រាបជាតិជាទីគោរពនិងជាទីមេត្រីលំដាប់តទៅនេះក្រុមការងារវ៉ាខ្ញុំនឹងប្រោជជូននៅព្រឹត្តិការណ៍ព័ត៌មានជាតិដែលមានជាបន្តបន្តដោយតទៅសូមបញ្ជាក់ជូនផងដែរថាសម្រាប់កម្មវិធីព្រឹត្តិការណ៍ព័ត៌មានជាតិក្រុមការងារវ៉ាខ្ញុំបានបែងចែកជាពីរសម្រាប់ផ្លេលីសទី1គឺនិយាយអំពីព្រឹត្តិការណ៍ព័ត៌មានជាតិទូទៅសម្រាប់ផ្លេលីសទី2គឺប្រោជជូនអំពីព
ងដកស្រង់យកតាមនគរហតំពលបីលបីនៅកម្ពុជាផ្ដល់ជូនទៅកាន់លោកអ្នកមានព្រឹត្តិការណ៍ព័ត៌មានទូទៅនិងព្រឹត្តិការណ៍ព័ត៌មានសេដ្ឋកិច្ចបែបណាខ្លះនោះរងចាំនិងតាមដានជាមួយនឹងក្រុមការងារវ៉ៅជាបន្តបន្ទាប់ដូចតទៅការសាងសង់អាងប្រព្រឹត្តកម្មកខ្វក់ដើម្បីធ្វើឲ្យឆ្នេរសមុទ្រខ្លាយទៅជាឆ្នេរស្អាតនិងទឹកសមុទ្រពណ៌ខៀវស្រងាត់និងបរិស្ថានល្អគួរជាទីគយគន់អាយ៉ាដាមជាសុផារ៉ាអបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងដែនដីនគរូបនីយកម្មនិងសំណង់បានមានប្រសាសន៍ថាមូលហេតុដែលត្រូវសាងសង់អាងប្រព្រឹត្តកម្មកខ្វក់នេះគឺកើតឡើងដើម្បីធ្វើឲ្យឆ្នេរសមុទ្រខ្លាយទៅជាឆ្នេរសមុទ្រដ៏ស្អាតនិងឆ្នេរសមុទ្រដ៏ពណ៌ខៀវស្រងាត់និងបរិស្ថានល្អគួរជាទីគយគន់ប្រសិនបើវាមានក្លិនមិនល្អនាំឲ្យប៉ះពាល់ដល់ទេសចរថែមទាំងបាត់បង់ឈ្មោះនិងកិត្តិយសជាឆ្នេរសមុទ្រស្អាតរបស់កម្ពុជាអាយ៉ាដាមជាសុផារ៉ាអបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងដែនដីនគរូបនីយកម្មនិងសំណង់និងជាប្រធានគណៈកម្មាធិការជាតិគ្រប់គ្រងនិងអភិវឌ្ឍតំបន់ឆ្នេរសមុទ្រកម្ពុជាបានថ្លែងបែបនេះនៅព្រឹកថ្ងៃសៅរ៍ទី18ខែកញ្ញាឆ្នាំ2021កន្លងទៅក្នុងឱកាសអញ្ជើញបើកការដ្ឋានសាងសង់ស្ថានីយ៍ប្រព្រឹត្តកម្មទឹកកខ្វក់ទី3ដែលស្ថិតនៅភូមិ4សង្កាត់លេខ4ក្រុងព្រះសីហនុខេត្តព្រះសីហនុក្នុងកម្មវិធីនេះផងដែរក៏មានការអញ្ជើញចូលរួមពីអាយ៉ាដាមស៊ុនចាន់ថុលទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនអាយ៉ាដាមបណ្ឌិតថោងខុនរដ្ឋមន្ត្រីទេសចរអាយ៉ាដាមសៃសំអល់រដ្ឋមន្ត្រីក្រសួងបរិស្ថាននិងប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានខេត្តព្រះសីហនុនិងអាយ៉ាដាមគូចចម្រើនអភិបាលនៃគណៈអភិបាលខេត្តព្រះសីហនុអាយ៉ាដាមជាសុផារ៉ាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងដែនដីនគរូបនីយកម្មនិងសំណង់និងជាប្រធានគណៈកម្មការជាតិគ្រប់គ្រងនិងអភិវឌ្ឍតំបន់ឆ្នេរសមុទ្រកម្ពុជាបានមានប្រសាសន៍បើកការដ្ឋានសាងសង់ស្ថានីយ៍ប្រព្រឹត្តកម្មទឹកកខ្វក់ទី3ដែលស្ថិតនៅក្នុងភូមិទី4សង្កាត់លេខ4ក្រុងព្រះសីហនុដែលមានសមត្ថភាពប្រព្រឹត្តកម្មទឹកកខ្វក់ក្នុងបរិមាណ 20,000 ម៉ែត្រគូបក្នុងមួយថ្ងៃក្នុងនោះយើងមានស្ថានីយ៍ប្រព្រឹត្តកម្មទឹកកខ្វក់ទី1សមត្ថភាពប្រព្រឹត្តកម្មទឹកកខ្វក់ក្នុងបរិមាណ 5,200 ម៉ែត្រគូបក្នុងមួយថ្ងៃនិងស្ថានីយ៍ប្រព្រឹត្តកម្មទឹកកខ្វក់ទី2សមត្ថភាពប្រព្រឹត្តកម្មទឹកកខ្វក់ក្នុងបរិមាណ 7,200 ម៉ែត្រគូបក្នុងមួយថ្ងៃអាយ៉ាដាមជាសុផារ៉ាបានបញ្ជាក់ថាមូលហេតុដែលត្រូវសាងសង់អាងប្រព្រឹត្តកម្មកខ្វក់នេះគឺធ្វើឡើងដើម្បីធ្វើឲ្យឆ្នេរសមុទ្ររបស់យើងក្លាយទៅជាឆ្នេរសមុទ្រស្អាតនិងទឹកស្អាតពណ៌ខៀវស្រងាត់និងបរិស្ថានស្អាតគួរជាទីគយគន់ប្រសិនបើវាជាក្លិនមិនល្អនាំឲ្យបាត់បង់ទេសចរថែមទាំងបាត់បង់គេឈ្មោះនិងកិត្តិយសជាឆ្នេរសមុទ្រដ៏ស្អាតរបស់កម្ពុជាតាមការចង្អុលបង្ហាញអំពីសម្ដេចតេជោនាយករដ្ឋមន្ត្រីហ៊ុនសែននៃព្រះរាជាណាចក្រកម្ពុជាត្រូវថែរក្សាឆ្នេរសមុទ្រកម្ពុជាឲ្យនៅគង់វង្សដែលជាឱកាសនិងមោទនភាពនៅក្នុងការថែរក្សាហើយនៅក្នុងមូលបសន្តិភាពយើងមានឱកាសធ្វើការអភិវឌ្ឍលើគ្រប់វិស័យអាយ៉ាដាមឧបនាយករដ្ឋមន្ត្រីបានបញ្ជាក់ថាការសាងសង់ស្ថានីយ៍ប្រព្រឹត្តកម្មនេះគឺជាថវិការបស់រាជរដ្ឋាភិបាលផ្ដល់ឲ្យគណៈកម្មការជាតិគ្រប់គ្រងនិងអភិវឌ្ឍតំបន់ឆ្នេរសមុទ្រកម្ពុជាចាត់ចែងអនុវត្តគម្រោងនិងសាងសង់ដោយក្រុមហ៊ុន Wastewater Technology Co Ltd ស្ថានីយ៍ប្រព្រឹត្តកម្មនេះជាដំណើរការដោយបច្ចេកវិទ្យាចុងក្រោយរបស់អ៊ីស្រាអែលវាមានលទ្ធភាពដកអាមញ្ញៈកាបូតអុកស៊ីតបាតេរីនិងសារធាតុពុលហើយទឹកដែលប្រព្រឹត្តកម្មរួចមិនមានជាតិពុលដល់បរិស្ថាននិងជីវៈចម្រុះនៅក្នុងសមុទ្រវាមានគុណភាពប្រកបដោយស្តង់ដារខ្ពស់និងជាស្នាដៃរបស់កូនខ្មែរគឺខ្មែរធ្វើបានស្ថានីយ៍ប្រព្រឹត្តកម្មនេះផ្ដល់នូវផលប្រយោជន៍សេដ្ឋកិច្ចនិងសង្គមដល់ខេត្តព្រះសីហនុធ្វើឲ្យបរិស្ថានល្អសោភ័ណភាពនិងទទួលបានភ្ញៀវទេសចរច្រើននាពេលខាងមុខអាយ៉ាដាមអបនាយករដ្ឋមន្ត្រីបានបន្តថារាជរដ្ឋាភិបាលកម្ពុជាបានខិតខំចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋយុវវ័យនិងកុមារដើម្បីជួយកាត់បន្ថយការឆ្លងរាលដាលនៃជំងឺ COVID-19 និងស្ដារសេដ្ឋកិច្ចកម្ពុជាឡើងវិញដែលរងផលប៉ះពាល់ដោយសារជំងឺ COVID-19 សម្ដេចតេជោបានត្រៀមបើកសាលារៀនឡើងវិញចាប់តាំងពីថ្នាក់មត្តេយ្យសិក្សាបឋមសិក្សាដំណើរការអាជីវកម្មឡើងវិញតាមបរិបទថ្មីនៃ COVID-19 ដើម្បីបង្កើតប្រាក់ចំណូលនិងសេដ្ឋកិច្ចសង្គមក្នុងឱកាសនោះផងដែរអាយ៉ាដាមឧបនាយករដ្ឋមន្ត្រីក៏បានកោតសរសើរដល់ក្រុមប្រឹក្សាខេត្តគណៈកម្មការខេត្តមន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធទូទាំងខេត្តព្រះសីហនុដែលបានខិតខំប្រយុទ្ធប្រឆាំងទៅនឹងជំងឺ COVID-19 ជួយសង្គ្រោះអាយុជីវិតប្រជាពលរដ្ឋនាពេលកន្លងមកនិងចូលរួមនៅក្នុងការអភិវឌ្ឍខេត្តព្រះសីហនុដោយការទទួលខុសត្រូវពូអាយ៉ាដាមគួរចម្រើនអភិបាលខេត្តព្រះសីហនុបានធ្វើរបាយការណ៍ជូនអង្គពិធីថាទន្ទឹមនឹងការអភិវឌ្ឍឥតឈប់ឈររបស់ខេត្តព្រះសីហនុយើងក៏បានជួយនៅបញ្ហាប្រឈមជាច្រើនជាពិសេសការបញ្ចេញកាកសំណល់ប្រើប្រាស់ដែលមានចំនួនច្រើននិងមានសារធាតុពុល
ក្រុមហ៊ុនអាមូរីប្រកាសបើកសម្ពោធដំណើរការគម្រោងអាមូរីសែនសុកនៅព្រឹកថ្ងៃទី18ខែសីហាឆ្នាំ2026កាលដើម្បីធ្វើឲ្យឆ្នេរសមុទ្រខ្មែរទទួលជាតិទឹកដែលស្អាតស្របតាមស្តង់ដារបរិស្ថានមុននឹងបញ្ចេញចោលនៅក្នុងសមុទ្រដោយប្រើបច្ចេកវិទ្យាចុងក្រោយ ដោយជាសរសៃឈាមដ៏សំខាន់តបជាប់ទៅកាន់មហាវិថីសាប៉ុនូស៊ីដែលជាមហាវិថីអន្តរជាតិឆ្ពោះទៅកាន់អាកាសយានដ្ឋានអន្តរជាតិកម្ពុជាក៏ដូចជាតំបន់សំខាន់ៗជាច្រើនដល់នៅភាពងាយស្រួលនៅក្នុងការធ្វើដំណើរទៅមកដើម្បីប្រកបអាជីវកម្មឬបំពេញកិច្ចការងារផ្សេងៗដែលសង្កេតឃើញពីសក្តានុពលដ៏ខ្លាំងក្លា នឹងប្រជាប្រិយភាពដ៏ខ្ពស់នៃខណ្ឌសែនសុខទើបបរិយអាមូរីសម្រេចរៀបចំបើកគម្រោងថ្មីរបស់ខ្លួនដែលមានទីតាំងស្ថិតនៅតំបន់សែនសុខដោយផ្ទាល់តែម្ដងដើម្បីបំពេញតម្រូវការក៏ដូចជាការផ្ដល់នូវភាពងាយស្រួលដល់អតិថិជនគ្រប់រូបឲ្យទទួលបាននូវគេហដ្ឋានមួយដែលល្អប្រណិតនិងមានសុភមង្គលខ្ពស់នៅក្នុងការរស់នៅរបស់ពួកគេសូមបញ្ជាក់ផងដែរថាគម្រោងអាមូរីសែនសុខ គឺជាគម្រោងវិនិយោគទី2បន្ទាប់ពីភាពជោគជ័យយ៉ាងខ្លាំងនៃគម្រោងទី1របស់បុរីអាមូរីសគម្រោងបុរីអាមូរីស7មករាបុរីអាមូរីសបានវិនិយោគទៅលើគម្រោងអាមូរីសែនសុកកិត្តិស័ក្តិប្រាក់រហូតដល់ទៅចំនួន10លានដុល្លារសរុបអាមេរិកដែលគម្រោងអាមូរីសែនសុកផ្ដោតសំខាន់ទៅលើប្រភេទគេហដ្ឋានប្រណិតដែលមានម៉ូដវីឡាថ្មីៗចំនួន3ប្រភេទរចនាឡើងប្រកបដោយសោភ័ណភាពនិងកិត្យានុភាពនៅក្នុងនោះរួមមានវីឡាភ្លោះវីឡាព្រីនិងវីឡាឡ
ដែលមានបទពិសោធន៍ជាច្រើនឆ្នាំក្នុងការសាងសង់និងប្រើប្រាស់បច្ចេកវិទ្យាទំនើបដើម្បីធានាសោភ័ណភាពនិងគុណភាពសំណង់របស់យើងស្របទៅតាមបទដ្ឋានអន្តរជាតិ
លើពីនេះទៅទៀតផ្នែកអភិវឌ្ឍគម្រោងអាមូរីសែនសុកបានសិក្សាយ៉ាងម៉ត់ចត់ដោយផ្ដល់ជូននូវអតិថិជននៅលក្ខខណ្ឌការបង់ប្រាក់យ៉ាងពិសេសបំផុតដែលពិតជាផ្ដល់នូវភាពងាយស្រួលខ្ពស់ទៅកាន់អតិថិជនរបស់ខ្លួន បាទលោកស្រីអ្នកនាងកញ្ញាប្រិមិត្តបងប្អូនជំរំជាតិជាទីគោរពនិងជាទីមេត្រីសម្រាប់ព្រឹត្តិការណ៍ពលរដ្ឋជាតិផ្នែកសេដ្ឋកិច្ចដែលក្រុមការងារវាយផ្ដល់ជូនទៅកាន់លោកអ្នកគណៈពេលនេះបានដល់ទីបញ្ចប់សូមអរគុណចំពោះការគាំទ្រនិងការតាមដានស្ដាប់របស់ប្រិមិត្តទាំងពីដើមរហូតដល់ចប់សូមជម្រាបជូនទៅកាន់ប្រិមិត្តផងដែរថាសម្រាប់ព្រឹត្តិការណ៍ពលរដ្ឋខាងលើនេះគឺដកស្រង់ចេញពីគេហទំព័រ nakovot និងគេហទំព័រ cen